យោងតាមការផ្សាយរបស់សារព័ត៌មានរដ្ឋចិន CGTN អៃដមវ៉ាងជីទីប្រកាសរដ្ឋនឹងជារដ្ឋមន្ត្រីការបរទេសចិននឹងអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជាអំឡុងចុងសប្តាហ៍នេះគឺជាកិច្ចចរចាទស្សនកិច្ចការទូតរួមមួយដែលប្រមុខការទូតប្រទេមហាយក្សនឹងជាមហាម៉ាត់ដៃថៃបរបស់កម្ពុជាមួយនេះនឹងត្រូវអញ្ជើញទៅកាន់បណ្ដាប្រទេសមួយចំនួនដែលក្នុងនោះមានទាំងកម្ពុជាផង បតាម CGTN បណ្ដាប្រទេសដែលប្រមុខការទូតជិននិងអ្នកតំណាកិច្ចបន្ទោបបន្ទោបជាមួយកម្ពុជាពីថ្ងៃទី10ដល់15កញ្ញានោះរួមមានប្រទេសវៀតណាមសង្ហបុរីនិងកូរ៉េខាងត្បូងអ្នកនាំពាក្យក្រសួងការបរទេសមិនទាន់អាចផ្ដល់ព័ត៌មានលម្អិតអំពីកម្មវិធីកិច្ចចាសនាកិច្ចនេះនៅឡើយទេដោយអាដាមកុយគួងដែលមានឋានៈជារដ្ឋលេខាធិការក្រសួងការបរទេសផងនោះបានបញ្ជាក់យ៉ាងខ្លីមកប្រាប់ FINN ថាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនឹងចេញសេចក្តីប្រកាសព័ត៌មានឆាប់ៗនេះអំពីកិច្ចចាសនាកិច្ចនេះ គូររំលឹកថាការ២ខែដុល្លារឆ្នាំ2020អੈដមវ៉ាងយីក៏បានមកបំពេញទស្សនកិច្ចកម្ពុជាដែរក្នុងដំណើការទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសចិននាពេលនេះភាគីទាំងពីរក៏បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីផ្សារសេរីទ្វេភាគី FTA តាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី FTA នេះភាគីចិនបានផ្តល់ឲ្យតំណែងកម្ពុជារហូតដល់340មុខដែលភាគច្រើនជាផលិតផលកសិកម្មទទួលបានការអនុគ្រោះពន្ធ95%ពោលគឺកម្ពុជាត្រូវបង់ពន្ធត្រឹមតែ5%ប៉ុណោះចំណែកមុខតំណែងដែលចិនគិតពុននាំចូលពីកម្ពុជាគឺជា គ្រឿងចាក់នឹងយន្តយន្តផ្សេងៗជាមួយគ្នានេះកម្ពុជាក៏បានផ្ដល់ការអនុគ្រោះពន្ធនាំចូលដំណេញ២ប្រតិចិនផងដែរតាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីនេះកម្ពុជាបានអនុគ្រោះពន្ធលើផលិតផលចិនរួមមានដាច់គ្រឿងបន្លាស់គ្រឿងបង្គុំនិងគ្រឿងចាក់ជាដើមរដ្ឋាភិបាលកម្ពុជារំពឹងថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី FTA នឹងធ្វើឲ្យការនាំចេញរបស់កម្ពុជាទៅចិនមានកំណើន25%គូបញ្ជាក់ថាប្រមុខការទូតចិនរូបនេះថ្លប់បានមកបំពេញទស្សនកិច្ចនៅកម្ពុជាជាច្រើនលើកច្រើនសារអาศ្រៃដោយដំណាក់ ក្នុងយ៉ាងល្អរវាងកម្ពុជានិងចិនដោយក្នុងឆ្នាំ1998ក្នុងនាមជាជំនួយការរដ្ឋមន្ត្រីការបរទេសនិងក្នុងដំណែងជារដ្ឋមន្ត្រីកាលពីឆ្នាំ2013-2016អੈដមបានបំពេញទស្សនកិច្ចនៅកម្ពុជាជាបន្តបន្តចិនគឺជាមិត្តដៃថែបរបស់កម្ពុជាដែលជាបង្អែកវកសង្ឃដ៏សំខាន់សម្រាប់រាជរដ្ឋាភិបាលដឹកនាំដោយសម្តេចឌិជូខ្ញុំរ են រតនៈខៀនអិនខ្ញុំពេញ